ទីកន្លែងស្អាតតែបើយើងធ្វើឲ្យស្មោកគ្រប់យើងក៏មិនចង់ទៅកំសាន្តទីនោះទៀតដែរផ្ទុយមកវិញបើយើងសម្អាតកន្លែងណាមួយសំបីតែផ្កាស្មៅក៏ស្អាតដូច្នេះដែរជីវិតយើងបើមិនធ្វើការសម្អាតនៅគ្រឿងសំអងទេក៏ធ្វើឲ្យយើងមិនមានសេចក្តីសុខនឹងជីវិតខ្លួនឯងដែរបើយើងប្រាថ្នាការរស់នៅជាសុខពិតគឺយើងត្រូវតែធ្វើជីវិតខ្លួនឯងឲ្យស្អាតទៀនសិលភាវនាគឺម្យ៉ាងជាឧបនិស្ស័យនៃសេចក្តីសុខនិងម្យ៉ាងទៀតជាអារម្មណ៍ដ៏ធំជាទីគោរពនៅក្នុងលោកនេះមិនមានទីណាឲ្យយើងបានសុខដូចជាជីវិតខ្លួនឯងឡើយដូច្នេះមានតែយើងខំរក្សាខំសម្អាតដោយកុសលកម្មនិងអប់រំចិត្តឲ្យមានខ្លួនឯងជាអារម្មកម្មដ្ឋានកុំមើលរំលងការសម្អាតខ្លួនឯងនេះឡើយបើចង់និយាយពីរឿងឈ្នះចាញ់គ្នាកុំលើកពីវត្ថុឋានៈមកប្រៀបគ្នាឬផរុសវាចាលើកឡើងនៅពាក្យបញ្ឈឺចិត្តត្រូវលើកអំពីសេចក្តីសុខដែលប្រាសចាកទោសថាអ្នកណាមានច្រើនជាងអ្នកណាគឺអ្នកនោះជាអ្នកឈ្នះដរាបណានៅមានកិលេសដរាបនោះកុំគិតថាយើងពូកែជាងគេឲ្យសោះអ្នកដែលមានសេចក្តីសុខមិនព្យាយាមចង់ដឹងរឿងអ្នកដតីមិននិយាយពីអ្វីឲ្យអ្នកដតីមានសេចក្តីដឹងខ្លួនថាជាទុក្ខមិនច្រណែននឹងអ្នកដែលបានធ្វើអ្វីក្នុងលោកបើយើងនៅជាមួយក៏មានសេចក្តីសុខផងដែរបើអ្នកជាអ្នកបំរើតណ្ហាគឺជាអ្នកបំរើជីវិតតែបើមានសទ្ធាជាមិត្តគឺជាអ្នកប្រើជីវិតបូជាព្រះត្រៃរតន៍តេមិនវង្វេងត្រេកអរហួងហែងរបស់ដែលបានសមាធិចិត្តខ្សានមិនបានអបសុខរោគអ្វីដែលអត់វិរិយៈឈ្នះឧបសគ្គដោយមានអំណត់បញ្ញាឃើញទុក្ខប្រកបរស់នៅជាមួយនឹងទុក្ខប៉ុន្តែជាសុខមិនកើតទុក្ខឡើយមិនដឹងថាក្នុងមួយឆ្នាំមានថ្ងៃម៉ែប្រមាណថ្ងៃតែសម្រាប់ម៉ែវិញរាល់ថ្ងៃគឺជាថ្ងៃកូនកូននៅក្មេងចេះតែលេងមិនចេះគិតមនុស្សធំពិតគិតជ្រុលពេកដេកកាត់ទុកស្ដាប់ទេសនាកើតបញ្ញាទៅបានសុខមិនសំកុកប្រឹងទៅមុខប្រើប្រាជ្ញាហេតុអ្វីក្មេងចេះតែលេងមិនចេះខ្វល់មកពីក្មេងមិនតន់ពលប៉ះបញ្ហាមិនគ្រប់គ្រងមិនហួងហែងរឿងគ្រួសារមានមាតាមានបិតារក្សាស្និទ្ធដូច្នេះយើងគួរសិក្សារឿងក្មេងតូចសតិដូចជាមាតារក្សាចិត្តសម្បជញ្ញៈជាបិតាប្រាប់ការពិតសទ្ធាមិត្តនាំប្រព្រឹត្តសុចរិតអើយ